អាជីវកម្មកែច្នៃកាត់ថ្មីមួយរបស់ឥណ្ឌាដែលមានឈ្មោះថា Recycle បានក្លាយជាក្តីរំពឹងថ្មីដែលអាចជួយដោះស្រាយបញ្ហាកាកសំណល់របស់ប្រទេសដែលកំពុងបង្កបញ្ហានិងខាតបង់សេដ្ឋកិច្ចជាតិជាច្រើនរយលានដុល្លារជារៀងរាល់ឆ្នាំ Recycle មានមុខងារពិសេសផ្តោតសំខាន់ក្នុងការកាត់បន្ថយបញ្ហាកាកសំណល់នៅតាមសហគមន៍ជាពិសេសប្រែក្លាយសំរាមទាំងនោះឲ្យទៅជាប្រភពចំណូលកាន់តែច្រើនឡើងសម្រាប់ក្រុមប្រជាពលរដ្ឋដែលមានជីវភាពលំបាកខ្លាំងជាពិសេសក្រុមអ្នករើសសំរាមតែម្ដងបច្ចេកវិទ្យានេះគឺជាវេទិកាគ្រប់គ្រងនិងចែកចាយកាកសំណល់ដ៏មានប្រសិទ្ធភាពដោយអាចជួយដល់ការទំនាក់ទំនងគ្នារវាងក្រុមហ៊ុនអ្នកកែច្នៃកាកសំណល់ជាមួយនឹងក្រុមឈ្មួញទិញកាកសំណល់ភាពជោគជ័យរបស់ Recycle កើតឡើងបានដោយសារតែស្ថាបនិករបស់ក្រុមហ៊ុនបានចំណាយពេលដល់ទៅ2ឆ្នាំក្នុងការរួមនៅជាមួយនឹងក្រុមប្រជាពលរដ្ឋដែលជាអ្នករើសសំរាមនិងក្រុមឈ្មួញកណ្ដាលដែលជាអ្នកប្រមូលទិញសំរាមព្រមមានជំនឿចិត្តថានឹងអាចជួយដោះស្រាយបញ្ហាដែលកើតឡើងនៅក្នុងទីផ្សារកែច្នៃសំរាមរបស់ឥណ្ឌាដែលបច្ចុប្បន្នមានទំហំទីផ្សារដល់ទៅ100,000ពាន់លានដុល្លារជាការសន្និដ្ឋានស្ថាបនិករបស់ Recycle បានរកឃើញថាបញ្ហាបែងចែកបំណែកធ្វើការរវាងក្រុមឈ្មួញកណ្ដាលដែលជាអ្នកទាញយកអត្ថប្រយោជន៍បានយ៉ាងច្រើននិងប្រសិទ្ធភាពការងារទៀតក្នុងការប្រមូលគឺជាកត្តាប៉ះពាល់ដ៏សំខាន់ដល់កិច្ចខិតខំប្រឹងប្រែងកែច្នៃសំរាមឡើងវិញដោយក្រុមហ៊ុនបច្ចេកវិទ្យាធំៗក្នុងប្រទេសហើយមួយវិញទៀតវាក៏បង្កឡើងដោយសារកត្តាកង្វះខាតការវិនិយោគចំពោះប្រភេទអាជីវកម្មដូចជា Recycle ផងដែរដោយមានទំនុកចិត្តនិងកំណត់បានបញ្ហារួចរាល់ហើយនោះ Recycle បានអាប់ដេតដំណើរការនៃការធ្វើអាជីវកម្មហើយធ្វើឲ្យកាន់តែប្រសើរឡើងនៃការប្រើប្រាស់ពីសំណាក់ក្រុមហ៊ុននិងឈ្មួញកណ្ដាលផងដែលវាបានធ្វើឲ្យ Recycle រីកចម្រើនលូតលាស់អាជីវកម្មខ្លាំងនិងធំជាងមុនដល់ទៅ7ដងក្នុងពេលវេលាត្រឹមតែ3ឆ្នាំប៉ុណ្ណោះមកដល់ពេលនេះអាជីវកម្មថ្មីបានទាក់ទាញប្រាក់វិនិយោគជាច្រើនដែលមានតម្លៃរាប់សិបលានដុល្លារហើយបានធ្វើឲ្យប្រតិបត្តិការការងារកាន់តែល្អប្រសើរឡើងជាលំដាប់ក្រុមអ្នករើសសំរាមអាចទទួលបានចំណូលច្រើនជាងមុនហើយប្រកបការងារនេះដោយសុវត្ថិភាពនិងអនាម័យខ្លាំងជាងមុនដែលគេជឿជាក់ថានៅពេលដែល Recycle កាន់តែរីកធំឡើងនោះចំនួនសំរាមនៅតាមសហគមន៍ក្នុងប្រទេសនឹងមានចំនួនថយចុះខ្លាំងជាមិនខាន